គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតលោកមកជូនជើងឯកប្រដាល់លេខ1គូបូតាគូអន្តរជាតិទី1ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទនេះអ្នកសរិនប៉ះអ្នកស្វាយអន្តោខេត្តព្រៃវែងទេពស៊ីវតាពីដឹកនាំការប្រកួតអូយលូនបញ្ញា60គីឡូក្រាមគាត់តែចូលទៅក្តៅក្តៅហុយហុយគាត់លាត់ស្នួលផ្លាប់បាត់ហើយលូនបញ្ញាធាក់មួយតាមគោកសៀតគៀកគប់រៀងៗខ្លួនធាក់ជើងស្ដាប់លូនបញ្ញាអរទីសាត់មួយដៃជួយលូនបញ្ញាធាក់មួយជើងទៀតតាំងគុំតិចសោកសៀតគ្រៀតិចបើអាកាសមួយជើងរបស់លូនបញ្ញាថៃនេះអរៃទេឆៃយោមកគេឆៃយោបាទឆៃយោនេះប្រែឆៃយោដូចគ្នាដែរណាបាទបាទមួយជើងស្ដាំធាក់មួយទៀតមកនេះគេហៅថាក្បាច់ហនុមានច្រានភ្នំណាហនុមានទម្លុះភ្នំមួយទៀតហនុមានទម្លុះភ្នំលូនបញ្ញាតាំងគុំល្អមែនមួយជើងទាត់កាប់ចានមួយជើងរបស់ឆៃយូបោះមួយទៅមួយបោរីមួយជើងចន្ទុលកាប់ចន្ទុលរំជួយមេឃគេហៅថាកាប់គល់រំជួយមេឃរបស់លូនបញ្ញាណាចូលតែមួយក្តាប់ដៃជួយក្តាប់ដៃស្ដាប់លូនបញ្ញាមួយក្តាប់ដៃលូនបញ្ញាបាទឆៃយូនេះប្រយ័ត្នតិចហើយអូមកជួបគ្នាថ្មីថ្មោផងកុំតែប្រេះប្រាស់បាទអ្នកបដាលគូនក្បាយយើងដឹងហើយកណ្ដាប់ដៃកែងជង្គង់អាវុធសម្រាប់ផ្ដួលគូប្រកួតហើយបាទងុំងុំលុបលុបមិនបានទេចូលរៀតលោកតាយាតាត់ជើងឆ្វេងឆៃយូមិនទាន់ចេញអាវុធដល់មុតស្រួយទេតាំងគប់អោបយករៀងខ្លួនសិនមើលអាកាសសិនបាទមើលអាកាសឲ្យលោកបញ្ញាធាក់តាត់ធាក់តាត់បាទវាយតែម្នាក់ឯងមិនចេះមួយជើងទៀតអានេះគេហៅថាចន្ទុលត្រមេកក្តាប់ដៃជួយលូនបញ្ញាបាទតាំងគប់មួយជើងទាត់កាប់ចានលូនបញ្ញាឆៃយូវ័យរបស់គេ19ឆ្នាំលូនបញ្ញាក៏19ឆ្នាំដូចគ្នា19ប៉ះ19មានអន់អីវ៉ាបាទវ័យប៉ិនគ្នាបាទមួយជើងទៀតរបស់លូនបញ្ញាគាត់មកជើងឆ្វេងមួយជើងឆ្វេងមួយជើងឆ្វេងសងវិញរៀថយតិចសិនចាប់ទឹកចាប់ទឹកទី1ទឹកទី2 Round 2បាទទឹកទី2 Round 2នាំមកជូនដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតគូបូតាខ្លាំងពេញកម្លាំងបាទអញ្ញាកដាកាត់ក្តីគីឡូទេពស៊ីវថាបាទគូទី2នេះសម្រាប់លនបញ្ញាកម្ពុជាបកគលក្រហមបាត់វិសោត67ដងឯឆៃយោ77ដងខុសគ្នា10ដងបាទឆៃយោគេទៅប្រកួតចុងក្រោយជាមួយធុនចន្ទៈបាទដើមខ្សែក្បាត់លទ្ធផលធុនចន្ទៈជាអ្នកឈ្នះបាទយកខ្សែក្បាត់បាត់ហើយបាទនៅសងវិញផ្សេងនេះទស្សនិកជន
ហើយសម្រាប់អាឡុនបញ្ញា3ប្រកួតចុងក្រោយគេធ្វើបានល្អបាទគេឈ្នះទាំងអស់បាទអាឡុនបញ្ញា3ប្រកួតចុងក្រោយគឺលុនបញ្ញាឈ្នះបាទទេពិថៈដោយបន្ទុបាទនៅសង្វៀនគូបតារបស់យើងហ្នឹងឲ្យឈ្នះភេទងាមដោយបន្ទុចុងក្រោយគឺឈ្នះយោតប្រាប់សឹកដោយបន្ទុដែរអញ្ចឹង3ប្រកួតរបស់លុនបញ្ញាចុងក្រោយគឺល្អមែនទែនបាទអត់ទាន់ចាញ់ទេបាទឥឡូវថ្ងៃនេះជួបជាមួយជើងខ្លាំងទៀតបាទចៃយោបាទចៃយោនេះក៏ធ្លាប់ផ្ដួលសរឿនច័ន្ទដែរសន្លប់ដែរសរឿនច័ន្ទបាទអាចមែនលេងទេបាទអូនមកជើងក៏ចង់កោធាក់ស្ដាំរបស់លនបញ្ញាអញ្ញាកដាទេពស៊ីបតារុញបាទចាញ់បន្តការប្រកួតនេះទឹកទី2ហើយបាទកាន់តែជក់ចិត្តហើយទស្សនិកជនកំដោប៉ោះទៅណាបាទតាដោប៉ោះដាច់សាច់រឿងហើយបាទបាទឥឡូវនេះកំពុងឲ្យជក់ចិត្តឲ្យទស្សនិកជនដែលទស្សនានៅក្នុងភេកថាអូយបាទពេញចិត្តណាស់បាទពេញចិត្តណាស់គូនេះបាទពេញចិត្តណាស់លនបញ្ញាបាទគេហៅថា idol idol ឥឡូវពងកាប់ជើងក្រាអូយកាប់ទៅកាប់មកមានអីបែកកង់ឃ្យូអូយបាទបាក់ឲ្យជើងបាក់ឬក៏មិនអូកជើងទស្សនិកជនកាប់ជាមួយបញ្ញាឥឡូវនេះកជើងហ្នឹងអូទាត់ទាត់បញ្ញាបាទទាត់បញ្ញាប៉ុន្តែខ្មងជើងនេះអូយបាទឥឡូវនេះដោយខ្ញុំនិយាយហ្នឹងបានសន្លប់ទៅទឹកមួយមកសន្លប់ជាប់រហូតឯនេះ4គូឥឡូវគូនេះទើបបាន2ទឹកទៀតអីទេបាទតែឥឡូវកជើងខាងថៃមិនដឹងម៉េចទេតែសងសឹកឲ្យជួបពៅជួបពៅបាទបាទជួបពៅសព្ទាមុនគឺថាបាក់មករៀមជើងបាក់មករៀមជើងបាក់មករៀមជើងមិនដឹងប្រមាណកណាត់ទេបាទឥឡូវនេះសម្រាប់មករយៈពេលសិនជួបពៅបាទសម្រាប់យូរហើយបាទជួបពៅកន្លះឆ្នាំតិចបាទរបួសរហូតកីឡាករខ្មែរមករយៈនេះបាទទៅថៃវៃវាយបាក់ស្មងជើងនោះអ៊ុយធិរិទ្ធបាទបាទវាយបែកចង់លៀនគ្រាប់ផ្ដែងនោះគឺថាអែមដារ៉ូអែមដារ៉ូបាទបាទច័ន្ទប៊ុនហឿនបាក់ដៃឥឡូវនេះជាឲ្យប៉ុន្តែមិនតាន់ប្រកួតបានទេប្រកួតបានទេបាទត្រូវតែវះកាត់ម្ដងទៀតច័ន្ទប៊ុនហឿនបាទបាទឲ្យមកថ្មីថ្មីម្សិលមិញនេះគឺម្សិលមួយអាទិត្យមុននេះគឺថាជាប់ពៅជាប់ពៅបាទបាក់មករៀមជើងខ្ទេចតែម្ដងបាទបង្គលក្រហមកីឡាករលន់បញ្ញាអូយបាទទទួលជ័យជំនះលើកីឡាករបង្គលខៀវដោយកីឡាករបង្គលខៀវឆៃយវបបង្ការប្រកួតនៅក្នុងទឹកទី2